កូរិនថូសខ្សែទី2ជំពូក11សូមបងប្អូនអត់អន់ឲ្យខ្ញុំផងពេលនេះខ្ញុំនិយាយដូចជាមនុស្សលីលីសូមអត់អន់ឲ្យខ្ញុំផងព្រោះខ្ញុំប្រច័ណ្ឌបងប្អូនដោយចិត្តប្រច័ណ្ឌមកពីព្រះជាម្ចាស់ត្បិតខ្ញុំបានដណ្ដឹងបងប្អូនឲ្យធ្វើជាគូដណ្ដឹងនឹងស្វាមីតែមួយគត់គឺខ្ញុំនាំបងប្អូនមកដូចជានាំក្រមុំព្រហ្មចារីយកទៅថ្វាយព្រះគ្រីស្ទប៉ុន្តែខ្ញុំក៏បារម្ភថាពោះបានលបងនាងអេវ៉ាដោយកលល្បិចរបស់វាយ៉ាងណាចិត្តគំនិតរបស់បងប្អូនបែរទៅជាសើមងលះបង់ចិត្តស្មោះសរនិងចិត្តបរិសុទ្ធចំពោះព្រះគ្រីស្ទយ៉ាងនោះដែរព្រោះថាពេលមាននរណាម្នាក់មកប្រកាសអំពីព្រះយេស៊ូវណាមួយផ្សេងទៀតក្រៅពីព្រះយេស៊ូវដែលយើងប្រកាសនោះឬមួយបើបងប្អូនទទួលវិញ្ញាណណាផ្សេងក្រៅពីព្រះវិញ្ញាណដែលបងប្អូនបានទទួលហើយឬក៏ដំណឹងល្អណាមួយទៀតក្រៅពីដំណឹងល្អដែលបងប្អូនបានទទួលនោះបងប្អូនចេះតែអត់ឱនឲ្យគេយ៉ាងស្រួលស្រួលខ្ញុំយល់ឃើញថាខ្ញុំមិនមែនអន់ជើងអស់អ្នកដែលតាំងខ្លួនជាមហាសាវកទាំងនោះត្រង់កន្លែងណាមួយឡើយថ្មីត្បិតតែខ្ញុំមិនសូវមានវោហារក៏ដោយផ្នែកខាងចំណេះខ្ញុំក៏មិនអន់ដែរដោយយើងធ្លាប់បានបង្ហាញឲ្យបងប្អូនឃើញក្នុងគ្រប់វិស័យនិងគ្រប់ពេលវេលាស្រាប់ហើយពេលខ្ញុំប្រកាសដំណឹងល្អរបស់ព្រះជាម្ចាស់ប្រាប់បងប្អូនដែលឥតគិតថ្លៃនោះខ្ញុំបានបន្ទាបខ្លួនដើម្បីឲ្យបងប្អូនបានថ្កើងឡើងតើខ្ញុំធ្វើដូច្នេះបានសេចក្តីថាខ្ញុំធ្វើខុសឬខ្ញុំបានទទួលប្រាក់ពីក្រុមជំនុំឯទៀតឯទៀតធ្វើឲ្យគេខ្វះខាតខ្លះៗដើម្បីបម្រើបងប្អូនពេលខ្ញុំនៅជាមួយបងប្អូនបើខ្ញុំខ្វះខាតអ្វីអ្វីខ្ញុំពុំបានធ្វើជាបន្ទុកដល់នរណាម្នាក់ឡើយត្បិតបងប្អូនមកពីស្រុកម៉ាស៊ីដូនបានជួយផ្គត់ផ្គង់នៅអ្វីអ្វីដែលខ្ញុំត្រូវការក្នុងគ្រប់កិច្ចការខ្ញុំបានជៀសវាងកុំឲ្យខ្លួនខ្ញុំទៅជាបន្ទុកដល់បងប្អូនហើយខ្ញុំនឹងជៀសវាងតទៅមុខទៀតខ្ញុំសូមបញ្ជាក់ដោយមានសេចក្តីពិតរបស់ព្រះគ្រីស្ទនៅក្នុងខ្លួនថាក្នុងស្រុកអាខាយទាំងមូលគ្មាននរណាអាចបង្អាប់កិត្តិយសខ្ញុំត្រង់ចំណុចនេះបានឡើយហេតុអ្វីបានជាខ្ញុំធ្វើដូច្នេះតើមកពីខ្ញុំមិនស្រឡាញ់បងប្អូនឬទេព្រះជាម្ចាស់ជ្រាបស្រាប់ហើយថាខ្ញុំស្រឡាញ់បងប្អូនការដែលខ្ញុំធ្វើនេះខ្ញុំនឹងធ្វើតទៅមុខទៀតដើម្បីកុំឲ្យអស់អ្នកដែលចង់រកលេសនឹងអួតខ្លួនដោយពោលថាគេធ្វើការដូចយើងដែរនោះអាចរកលេសបានសោះឡើយជនប្រភេទនោះសុទ្ធតែជាសាវកខ្លែងខ្លាយអ្នកបន្លំធ្វើការអ្នកខ្លែងខ្លួនធ្វើជាសាវករបស់ព្រះគ្រីស្ទត្រង់នេះសូមកុំឆ្ងល់អ្វីឡើយសូម្បីតែមារសាតាំងផ្ទាល់ក៏បានខ្លែងខ្លួនធ្វើជាទេវតានៃពន្លឺដែរដូច្នេះបើពួកអ្នកបម្រើរបស់វាខ្លែងខ្លួនធ្វើជាអ្នកបម្រើសេចក្តីសុចរិតនោះគ្មានអ្វីចម្លែកសោះឡើយអ្នកទាំងនោះនឹងវិនាសស្របតាមអំពើដែលខ្លួនបានប្រព្រឹត្តជាមិនខានខ្ញុំសូមបញ្ជាក់ម្ដងទៀតថាកុំឲ្យនរណាម្នាក់យល់ថាខ្ញុំជាមនុស្សលីលាឡើយឬមួយទុកឲ្យខ្ញុំលីលាទៅចុះដើម្បីឲ្យខ្ញុំអាចអួតខ្លួនបន្តិចដែរសេចក្តីដែលខ្ញុំនិយាយនេះខ្ញុំមិននិយាយស្របតាមព្រះអម្ចាស់ទេគឺខ្ញុំនិយាយដូចជាមនុស្សលីលាវិញដោយយល់ឃើញថាខ្ញុំមានហេតុនឹងអួតខ្លួនប្រកបមែនដោយមានមនុស្សជាច្រើនលើកខ្លួនតាមរបៀបលោកីនោះខ្ញុំក៏អាចនឹងលើកខ្លួនឯងតាមរបៀបលោកីដែរបងប្អូនជាមនុស្សដឹងខុសត្រូវតែបងប្អូនចេះទ្រាំទ្រនឹងមនុស្សលីលាបានគឺទ្រាំទ្រឲ្យគេជិះជាន់គេងប្រវាញ់រឹបអូសយករបស់ទ្រព្យប្រមាថអ្នកងាយនិងឲ្យគេផ្ទះកំភ្លៀងផងខ្ញុំសូមជម្រាបថាគួរឲ្យខ្មាស់ណាស់យើងហាក់បីដូចជាទុនខ្សោយពេក
ក៏ប៉ុន្តែបើគេហ៊ានអះអាងត្រង់ចំណុចណាមួយខ្ញុំនិយាយដូចជាមនុស្សលីលាមែនខ្ញុំក៏ហ៊ានត្រង់ចំណុចនោះដូចគេដែរអ្នកទាំងនោះជាសាសហេប្រឺឬខ្ញុំក៏ជាសាសហេប្រឺដែរអ្នកទាំងនោះជាសាសអ៊ីស្រាអែលឬខ្ញុំក៏ជាសាសអ៊ីស្រាអែលដែរអ្នកទាំងនោះជាពុយពងរបស់លោកអាប់រ៉ាហាំឬខ្ញុំក៏ជាពុយពងរបស់លោកដែរអ្នកទាំងនោះជាអ្នកបម្រើរបស់ព្រះគ្រីស្ទឬខ្ញុំសូមនិយាយដូចជាមនុស្សពងវិញស្មារតីទាំងស្រុងទៅចុះថាខ្ញុំជាអ្នកបម្រើរបស់ព្រះអង្គលើអ្នកទាំងនោះទៅទៀតខ្ញុំធ្វើការនឿយហត់ច្រើនជាអ្នកទាំងនោះខ្ញុំបានជាប់ឃុំឃាំងច្រើនជាងខ្ញុំត្រូវគេវាយដំច្រើនជាងហួសប្រមាណហើយខ្ញុំក៏មានគ្រោះថ្នាក់ចិត្តស្លាប់ជាញឹកញាប់ដែរខ្ញុំត្រូវជន់ចិត្តយូដាវាយ39រំពាត់ចំនួន5ដងគេវាយខ្ញុំនឹងដំបងចំនួន3លើកគេយកដុំថ្មគប់សម្លាប់ខ្ញុំម្ដងខ្ញុំត្រូវលេខសំពើ3ដងហើយមានម្ដងខ្ញុំអណ្ដែតនៅក្នុងសមុទ្រមួយថ្ងៃមួយយប់ពេលខ្ញុំធ្វើដំណើរខ្ញុំតែងតែជួបប្រទះគ្រោះថ្នាក់ជាញឹកញាប់នៅតាមទន្លេគ្រោះថ្នាក់ដោយចោរប្លន់គ្រោះថ្នាក់មកពីជនរួមជាតិរបស់ខ្ញុំគ្រោះថ្នាក់មកពីសាសដតីគ្រោះថ្នាក់ក្នុងទីក្រុងគ្រោះថ្នាក់នៅវាលរហោឋានគ្រោះថ្នាក់នៅក្នុងសមុទ្រគ្រោះថ្នាក់ព្រោះតែពួកបងប្អូនខ្លាំងខ្លាយខ្ញុំបានធ្វើការទាំងងឿយលំបាកនិងត្រូវអត់ល្ងុយអត់បាយអត់ទឹកជាញឹកញាប់ខ្ញុំត្រូវតមអាហារត្រូវរងានិងខ្វះខាតសម្ភារបំពាក់ជាញឹកញាប់លើសពីនេះទៅទៀតខ្ញុំខ្វល់ខ្វាយរៀងរាល់ថ្ងៃដោយគិតដល់ក្រុមជំនុំទាំងអស់ផងដែរប្រសិនបើមាននរណាម្នាក់ទន់ខ្សោយខ្ញុំក៏ទន់ខ្សោយដែរប្រសិនបើមាននរណាម្នាក់ឃ្លាតចេញពីជំនឿខ្ញុំឈឺចុកចាប់ណាស់ប្រសិនបើខ្ញុំត្រូវអួតខ្លួននោះខ្ញុំនឹងអួតតែអំពីភាពទន់ខ្សោយរបស់ខ្ញុំប៉ុណ្ណោះព្រះជាម្ចាស់ដែលជាព្រះបិតារបស់ព្រះអម្ចាស់យេស៊ូវទ្រង់ជ្រាបស្រាប់ហើយថាខ្ញុំមិននិយាយកុហកទេសូមលើកដំកើងព្រះអង្គអស់កលជានិច្ចការខ្ញុំនៅក្រុងដាម៉ាស់លោកអភិបាលរបស់ស្ដេចអេរេតាបានដាក់ទាហានឲ្យយាមទ្វារក្រុងដើម្បីចាំចាប់ខ្ញុំប៉ុន្តែគេបានដាក់ខ្ញុំក្នុងជៀលមួយសម្រុតចុះតាមបង្អួចកំពែងហើយខ្ញុំបានគេចផុតពីកណ្ដាប់ដៃលោក